ទោះបីបងស្លាប់ក៏បងមកកត់ត្រូវឲ្យអ្នកណាស្លាប់ក្រាយោនោះណារស់នៅជាមួយគ្នាបានមិនដឹងចិត្តគ្នាទៅជាការឈឺចាប់យើងមិនធ្វើអីវាវាក៏មិនធ្វើអីយើងដែរតែវាអត់ស្គាល់ខ្ញុំទេម៉ែម៉ែហេតុអីក៏បោះសក់ពុកសួរពុកកូនទៅម៉ែមិនឆ្លើយទេចំណោះរឿងសក់ពុកជ្រុះចាំតើកូនធំទើបអាចសួរចម្លើយពីពុកហ៎ចាំទុកជារឿងនេះទៀតទៅកូនអ្នកនិពន្ធសរសេរមិនទាន់ចប់ទេរឿងកូនពូកេងកងតែជូនទស្សនានៅលើកញ្ចក់ទូរទស្សន៍ហងមាស HD TV រៀងរាល់ថ្ងៃច័ន្ទហងគាពុទ្ធវេលាម៉ោង8ដល់ម៉ោង9យប់និងរះថ្មីហងមាស HD TV វេលាម៉ោង12ដល់ម៉ោង13ថ្ងៃត្រង់